អត់ទេបងយើងតបពីបើសិនបងថតចប់តែ25ជាងចូល20 30តបនេះរហូតប៉ុន្តែលេខហ្នឹងបើតែកំណត់ត្រឹម50ត្រឹម50ទេហើយបើថតតែ50ទេតែចាប់ផ្ដើមពី10វិញOh.